សួស្តីអ្នកនរគ្នាខ្ញុំបាទថាសូមស្វាគមន៍មកកាន់ COU Esports Cambodia សាជាថ្មីម្ដងទៀតយើងនឹងស្រាប់ឲ្យថារយៈពេលប្រហែលឆ្នាំចុងក្រោយនេះកម្មវិធីមួយដែលល្បីទទួលបានប្រជាប្រិយភាពបំផុតគឺកម្មវិធី Google Map យើងដឹងស្រាប់ឲ្យកម្មវិធីនេះគឺពេញនិយមមែនទែនវាជួយដល់ការធ្វើដំណើររបស់យើងកាត់បន្ថយហានិភ័យដូចជាការបំពេញផ្លូវឬក៏ចម្ងាយផ្លូវជាដើមអញ្ចឹងថ្ងៃនេះខ្ញុំនឹងបង្ហាញមុខងារទាំង10មុខងារនេះគឺមុខងារលាក់មុខហ្មងហើយខ្ញុំបង្ហាញវាថាវាមានប្រយោជន៍ខ្លះសម្រាប់ការប្រើប្រាស់ប្រចាំថ្ងៃការធ្វើដំណើរនិងការងារអញ្ចឹងយើងមកទស្សនាវីដេអូខាងក្រោមទាំងអស់គ្នាគេបោះចំណុចទី1វិញយើងហៅថា real time shorting ដែលមុខងារនេះពីច្រើនប្រើប្រាស់សម្រាប់ធ្វើការ scan អាគារផ្លូវនៅជុំវិញយើងអញ្ចឹងយើងអាចកំណត់ទិសដៅថាយើងចង់ទៅណាទៅហើយយើង scan ទៅវានឹងប្រាប់ថាទិសដៅទៅណាយើងអាចដើរតាមកម្មវិធីហ្នឹងហ្មងយើងគ្រាន់ចូលតាមវិធី Google Map តាមមកទៀតយើងបើកកម្មវិធី Google Map ហើយយើងវាយគោលដៅដែលយើងចង់ទៅណាឧទាហរណ៍ចង់ទៅកន្លែងមួយ pin ហៅអញ្ចឹងខ្ញុំវាយពាក្យថា pin ហៅហើយចុចពាក្យ direction ពេលនោះខ្ញុំចុចឃើញពាក្យថា live view ហើយពាក្យ live view មកវានឹងឃើញបែបនេះហ្មងហើយពេលនេះខ្ញុំអាចប្រើប្រាស់កាមេរ៉ាហ្នឹងមកធ្វើការ scan ទៅវានឹងប្រាប់ទិសដៅដែលខ្ញុំចង់ទៅណានៅលើកាំអេក្រង់ទូរស័ព្ទយើងវានឹងលោតឈ្មោះក៏ដូចជាឲ្យយើងប្រុងប្រយ័ត្នផងដែរនៅលើអេក្រង់តែម្ដងអញ្ចឹងកម្មវិធីមុខងារមួយនេះគឺពិតជាងាយស្រួលខ្លាំងមែនទែនសម្រាប់យើងជាអ្នកប្រើប្រាស់ណាអូខេចូលដល់ចំណុចទី2គឺយើងនិយាយអំពី modify map បានន័យថាយើងអាចបន្ថែមឬបន្ថយព័ត៌មាននៅលើកម្មវិធី Google Map ហ្នឹងធម្មតាវាមានការវិវត្តដូចជាផ្លូវខ្នល់ស្ពាននេះវាអាចមានការវិវត្តខ្លះអញ្ចឹងក្នុងនាមជាអ្នកប្រើប្រាស់យើងក៏អាចបន្ថែមបន្ថយព័ត៌មានទាំងអស់ហ្នឹងឲ្យត្រឹមត្រូវទៅតាមភាពជាក់ស្ដែងដែរអញ្ចឹងយើងគ្រាន់តែចូលទៅកាន់វិធី Google Map យើងពាក្យថា contribution ហើយវាមានជម្រើសដល់14គឺ edit map add map add palace right view ហើយនិង add photo អញ្ចឹងជម្រើសទាំង4នេះយើងអាចរើសមួយណាក៏បានហើយយើងអាចបន្ថែមបន្ថយទៅតាមស្ថានភាពជាក់ស្ដែងប៉ុន្តែព័ត៌មានទាំងអស់នោះទាមទារធ្វើឲ្យត្រឹមត្រូវដើម្បីឲ្យអ្នកប្រើប្រាស់ផ្សេងទៀតគាត់ search ទៅត្រូវហើយច្បាស់លាស់ផងដែរអូខេចូលដល់ចំណុចទី3គឺនិយាយអំពី commuting គឺមុខនេះគឺស័ក្តិសមបំផុតសម្រាប់អ្នកធ្វើការឬក៏សិស្សនិស្សិតជាពិសេសនិស្សិតដែលទៅឡើងមកទីក្រុងភ្នំពេញអត់សូវស្គាល់ផ្លូវអញ្ចឹងគាត់អាចប្រើប្រាស់មុខនេះជាជំនួយរបស់គាត់គ្រាន់តែចូលទៅកម្មវិធី Google Map បន្តមកទៀតរកពាក្យថា commuting ហើយពាក្យថា set up your commute គាត់ចូលពាក្យថា choose on map គាត់អាច selection គោលដៅណាមួយដែលគាត់ចង់ឧទាហរណ៍សាលាណាមួយអញ្ចឹងទៅឬក៏ទីតាំងណាមួយវាមានឯករាជ្យចោះឧទាហរណ៍យើងចុចវាដល់នឹងមកអូខេពេលហ្នឹងវានឹងអូតូយើងហ្មងបន្តមកទៀតវានឹងចេញទីតាំងឲ្យយើងតែម្ដងពេលវាចេញទាំងពីកន្លែងយើងឈរជើងហ្នឹងរហូតដល់កន្លែងទីតាំងនៃគោលដៅរបស់យើងទាំងពេលវេលាទាំងម៉ោងនិងរយៈពេលគីឡូឲ្យយើងទាំងអស់ហ្មងអញ្ចឹងរាល់ពេលដែលគាត់ប្រើប្រាស់ម្ដងគាត់មិនចាំស៊ើចម្ដងទៀតទេគាត់ចូល commute វានឹងចេញអូតូយើងទាំងអស់ចឹងហ្មងអញ្ចឹងវាងាយស្រួលមែនតើយើងគាត់ចាំបាច់ស៊ើឈ្មោះច្រើនដងទេអូខេបើយើងនិយាយពីចំណុចទី4វិញគឺតាក់ទងនឹងមុខងារឈ្មោះថា share real time location មានន័យថាយើងអាច share location របស់យើងទៅកាន់មិត្តភក្តិរបស់យើងឬបងប្អូនរបស់យើងហ្នឹងជាក់ស្ដែងហ្មងទោះបីយើងធ្វើដំណើរទៅដល់ណាក៏ដោយក៏អា GPS ហ្នឹងវាតាមយើងរហូតហើយបងប្អូនមិត្តភក្តិយើងក៏អាចមើលឃើញយើងធ្វើដំណើរទៅណាផងដែរយើងគ្រាន់តែចូលទៅកម្មវិធី Google Map ចូល profile យើងឃើញពាក្យថា location sharing តមកទៀតយើងចូលពាក្យថា share location ហើយយើងជ្រើសរើសបងប្អូនមិត្តភក្តិណាមួយដែលយើងចង់ share ទៅតែប៉ុណ្្នឹងទៅចប់ហើយពេលនោះទោះបីយើងទៅដល់កន្លែងណាក៏ដោយក៏គាត់អាចដឹងថាយើងទៅទីណាដែរអូខេសម្រាប់អ្នកដែលចូលចិត្តញ៉ាំអីខ្ញុំ recommend ទៅលើមុខងារទី5នេះគឺហៅថា food recommendation មានន័យថាបើយើងចូលចិត្តញ៉ាំអីច្រើនណាជាពិសេសថ្ងៃចុងសប្តាហ៍ឬក៏ holiday អីចង់តែញ៉ាំអីមួយមិត្តភក្តិយើងអាចចូលកម្មវិធី Google Map ដូចគ្នាហើយរកពាក្យថា update ពេលនោះវានឹង recommend ម្ហូបអាហារភោជនីយដ្ឋានជាច្រើននៅលើហ្នឹងហើយព្រមទាំងប្រាប់ location ទីតាំងនៃភោជនីយដ្ឋានទាំងអស់ហ្នឹងទៀតហើយយើងក៏អាចធ្វើការ message ទៅកាន់ពួកគាត់ផងដែរនេះចឹងងាយស្រួលមែនទែនបើសិនអ្នកចូលចិត្តញ៉ាំអីច្រើនណាគឺអាច recommend ទៅលើ Google Map ហ្មងមិនចាំចូល Facebook ទេអូខេបើនិយាយពីចំណុចទី6វិញគឺតាក់ទងនឹងការហៅតាក់ស៊ីយើងអាចធ្វើការហៅតាក់ស៊ីតាមរយៈ Google Map បានដូចគ្នាដំបូងយើងដូចគ្នាដែរហ្នឹងយើងចូលកម្មវិធី Google Map យើង search ទីតាំងដែលយើងចង់ទៅណាដូចជា Aeon 2 Sành Sóc ចឹងទៅហើយយើងចុចពាក្យ direction មកយើងរកពាក្យតាមមនុស្សលើកដៃនៅខាងចុងគេនេះចុចលើវាមកពេលហ្នឹងវានឹង load កម្មវិធីក្រុមហ៊ុនដឹកជញ្ជូនមួយឲ្យយើងហើយយើងអាចធ្វើការចុចលើពាក្យថា open app ទៅហើយធ្វើការកក់ហៅតាក់ស៊ីតែម្ដងពេលនោះអ្នកដឹកគាត់អត់ចាំបាច់ដឹងថាគោលដៅយើងណាគាត់ដឹងស្រាប់ហើយពួកយើងបាន search នៅលើ Google Map ហើយអញ្ចឹងទៅយើងមិនចាំប្រាប់ក៏បានដែរអញ្ចឹងយើងអាចធ្វើការហៅតាក់ស៊ីតាម Google Map ហ្នឹងស្រួលមែនទេយើងមិនចាំចូលទៅកម្មវិធីមួយទៀតហើយប្រាប់អ្នកដឹកថាទៅណាញ៉ៃច្រើនទេតែ Google Map គឺគ្រប់គ្រាន់តែម្ដងអូខេចោះដល់ចំណុចទី7វិញគឺយើងនិយាយអំពី timeline បានន័យថាយើងចង់ដឹងថាប្រវត្តិដែលយើងបានទៅណាខ្លះហ្នឹងយើងភ្លេចហើយយើងអាចមើលឡើងវិញបានតាមរយៈ Google Map យើងចូល Google Map ដូចគ្នាចូល profile ពេលនោះវានឹង load timeline ឲ្យយើងហ្មងនេះ
ចឹងយើងអាចមើល timeline របស់យើងថាយើងបានតាណាខ្លះឬក៏យើងត្រូវការធ្វើរបាយការណ៍ទៅក្រុមហ៊ុនណាខ្ញុំបានតាណាខ្លះអញ្ចឹងវាងាយស្រួលមែនតើតាមរយៈ timeline ហ្នឹងអូខេខ្ញុំគិតថាចំណុចទី8នេះគឺជាចំណុចដែលពិសេសជាងគេដោយសារវាចំណុចលក្ខណៈ offline map យើងអត់ត្រូវការអ៊ីនធឺណិតក៏យើងអាចប្រើប្រាស់ Google Map បានដែរផងដែរគ្រាន់តែយើងធ្វើការទាញយកអាកម្មវិធី Google Map ហ្នឹងដាក់ចូលទៅក្នុងទូរស័ព្ទរបស់យើងឲ្យហើយទៅពេលយើងទៅណាមកណាយើងមិនចាំអ៊ីនធឺណិតទេយើងអាចដឹងថាយើងនៅណាដូចគ្នាយើងចូលទៅ Google Map យើងចុចលើ profile របស់យើងឃើញពាក្យថា offline map នេះពេលនេះយើងចុចពាក្យថា select your own map ហើយយើងជ្រើសរើសថាទីតាំងណាដែលយើងចង់ download យើងចង់ download ម្ដុំណាយើងចុចពាក្យ download មកអញ្ចឹងរកក្រោយដល់ពេលដែលអ៊ីនធឺណិតយើងដើរយឺតឬអត់ដើរឬក៏អត់មានអ៊ីនធឺណិតមកយើងអាចប្រើប្រាស់យើងនៅតែអាចប្រើប្រាស់ Google Map បានផងដែរអញ្ចឹងវាអត់មានញ៉ៃញ៉ៃច្រើនទេអូខេបើយើងកលេចទៅមើលចំណុចទី9វិញគឺតាក់ទង location sharing ហើយនឹងការកែប្រែព័ត៌មានមួយចំនួនជាមួយមិត្តភ័ក្តិរបស់យើងនៅលើគោលដៅរបស់យើងហ្នឹងអញ្ចឹងមានន័យថាយើងទៅណាមកណាយើងអាចប្រាប់មិត្តភ័ក្តិយើងចង់ទៅនេះអញ្ចឹងយើងអាចប្រាប់ទៅគាត់បានហើយគាត់ក៏អាចធ្វើការកែប្រែព័ត៌មានទាំងអស់ហ្នឹងជាមួយគ្នាហ្មងយើងគ្រាន់តែចូលកម្មវិធី Google Map យើងចុចពាក្យថា save ហើយពាក្យថា want to go មានន័យថាយើងចង់ទៅណាឧទាហរណ៍ចង់ទៅភពនីយដ្ឋានមួយអញ្ចឹងយើងចុចរកពាក្យភពនីយដ្ឋានហ្នឹងមកហើយយើងធ្វើការចែករំលែកទៅកាន់មិត្តភ័ក្តិរបស់យើងថាខ្ញុំចង់ទៅភពនីយដ្ឋានមួយនេះប៉ុន្តែបើយើងចង់ឲ្យពួកគាត់អាច edit ថែមព័ត៌មាននៅលើនឹងបានយើងចុចពាក្យថា link allow editing អញ្ចឹងគាត់អាចកែប្រែព័ត៌មានទាំងអស់ហ្នឹងបានតទៅមកទៀត continue ហើយយើងធ្វើការចែករំលែកព័ត៌មានទាំងអស់ហ្នឹងទៅកាន់មិត្តភ័ក្តិរបស់យើងហ្មងអញ្ចឹងគាត់ក៏អាច edit បានហើយយើងក៏អាច edit បានទាំងអស់គ្នាតែម្ដងតាមរយៈ link ហ្នឹងហ្មងអូខេសម្រាប់ចំណុចចុងក្រោយនេះគឺតាក់ទងនឹងគម្រោងរៀបចំការធ្វើដំណើររបស់យើងជាពិសេសវាស័ក្តិសមសម្រាប់អ្នកចូលចិត្តធ្វើដំណើរឆ្ងាយឆ្លងខេត្តឬឆ្លងប្រទេសអញ្ចឹងគាត់អាចប្រើប្រាស់មុខងារមួយនេះបានមានន័យថាវានឹងប្រាប់គោលដៅដែលយើងចង់ទៅមុននឹងយើងទៅដល់គោលដៅរបស់យើងអាចកំណត់ថាគោលដៅតូចណាមួយមុននឹងទៅដល់គោលដៅធំឧទាហរណ៍ពីពេញទៅទីក្រុងបាងកកអញ្ចឹងមុនទៅដល់បាងកកយើងចង់ទៅលេងសៀមមួយយប់សិនអញ្ចឹងយើងក៏អាចកំណត់របៀបនឹងបានផងដែរយើងគ្រាន់តែចូលកម្មវិធី Google Map យើង search ពាក្យថា Thailand យើងពាក្យ direction ហើយយើងជ្រើសរើសទីតាំងដែលយើងកំពុងឈរជើងគឺ your location ពេលនេះវាបង្ហាញពីទីក្រុងភ្នំពេញទៅដល់ទីក្រុងបាងកកហ្នឹងទៅដល់ប្រទេសថៃប៉ុន្តែមុនដល់ប្រទេសថៃយើងចង់ទៅលេងទីមួយយប់ចឹងយើងអាច edit stop យើងចុចសញ្ញា3នេះមក edit stop ហើយយើងវាយឈ្មោះថាអង្គរវត្តយើងចង់ទៅលេងអង្គរវត្តពេលនោះវានឹង load ឲ្យយើងគឺ plan B និង plan A មានន័យថាពីកន្លែងដែលយើងឈរជើងនេះទៅកាន់ប្រទេសថៃគឺយើងត្រូវក៏ឆ្លងកាត់ plan B សិនយើងអាចទៅលេង plan B មួយយប់ឬក៏កន្លះថ្ងៃហើយបើយើងតដំណើរទៅ plan A អញ្ចឹងវាលក្ខណៈពិសេសមួយដែលប្រាប់យើងថា plan នីមួយៗមានន័យថាមួយផ្លូវនេះយើងត្រូវទៅឈប់កន្លែងណាខ្លះទៅលេងកន្លែងណាខ្លះអញ្ចឹងវាបង្ហាញទាំងអស់កន្លែងលើនេះហ្មងអូខេយើងឃើញថាបន្ទាប់ពីខ្ញុំបានរៀបរាប់មុខងារទាំង10ខាងលើហើយយើងឃើញថាមុខងារទាំងអស់សុទ្ធតែមានប្រយោជន៍សម្រាប់ការប្រើប្រាស់ប្រចាំថ្ងៃទាំងការធ្វើដំណើរទាំងការងារក៏ដូចជាពិសេសវាជួយយើងជៀសវាងធ្វើឲ្យយើងនឹងវែងផ្លូវឬក៏ខាត់ពេលវេលាអញ្ចឹងណាខ្ញុំសង្ឃឹមថាមុខងារទាំងអស់ហ្នឹងវាអាចជួយដល់អ្នកប្រើប្រាស់ទាំងអស់គ្នាទាំង Android ទាំងអ្នកប្រើប្រាស់ iOS អូខេអរគុណច្រើនសម្រាប់ការទស្សនាវីដេអូនេះខ្ញុំបាទហឺពី CFU Esports League Cambodia